ឆេះផ្ទះមន្ត្រីនគរបាលម្នាក់ក្រោយផ្សារស្ទឹងមានជ័យចាស់របួសមន្ត្រីកិច្ចសន្យាម្នាក់ពេលចុះពន្លត់អគិភ័យលេបត្របាក់ផ្ទះរបស់បរិសម្នាក់ជាមន្ត្រីនគរបាលចំនួន1ខ្នងស្ទើរទាំងស្រុងផ្អើលអស់អ្នកក្បែរខាងនិងសមត្ថកិច្ចមកជួយអន្តរាគមន៍ពន្លត់សង្ស័យបណ្ដាលមកពីឆ្លងចរន្តអគិសនីហើយហេតុការណ៍នេះដែរបានបណ្ដាលឲ្យមន្ត្រីកិច្ចសន្យាម្នាក់រងរបួសពេលចុះអន្តរាគមន៍ពន្លត់អគិភ័យខាងលើនេះបង្កការភ្ញាក់ផ្អើលការឡើងកាលពីវេលាម៉ោង 8:30 នាទីព្រឹកថ្ងៃទី26ខែមេសាឆ្នាំ2024នៅត្រង់ចំណុចខាងក្រោយផ្សារស្ទឹងមានជ័យចាស់ផ្ទះលេខ271តាមបណ្ដោយផ្លូវលំក្រុមទី6ភូមិថ្មីស្ថិតក្នុងសង្កាត់ស្ទឹងមានជ័យទី1ខណ្ឌមានជ័យរាជធានីភ្នំពេញក្នុងហេតុការណ៍នេះដែរសមត្ថកិច្ចបានឲ្យដឹងថាម្ចាស់ផ្ទះរងគ្រោះឈ្មោះពៅរដ្ឋាភិបាលអាយុ54ឆ្នាំជាមន្ត្រីនគរបាលនិងប្រពន្ធឈ្មោះយិនសុផលអាយុ53ឆ្នាំមុខរបរលក់ដូរបើតាមប្រភពព័ត៌មានពីប្រជាពលរដ្ឋបានប្រាប់ឲ្យដឹងថាមុនពេលកើតហេតុគេបានឃើញផ្សែងហុយតែបន្តិចនោះទេទើបប្រជាពលរដ្ឋមិនបានចាប់អារម្មណ៍ខណៈពេលនោះក៏ស្រាប់តែឮសំឡេងស្ត្រីជាម្ចាស់ផ្ទះស្រែកឆោឡោឲ្យជួយភ្លាមៗនោះអ្នកក្បែរខាងបានជួយយកបំពង់បន្លត់មកជួយបាញ់អស់ចំនួន5បំពង់ក៏រលត់ប៉ុន្តែដោយសារតែខ្យល់ខ្លាំងទើបបង្កឲ្យអណ្ដាតភ្លើងឆាប់ឆេះឡើងប្រជាពលរដ្ឋក៏សម្រេចចិត្តរាយការណ៍ទៅសមត្ថកិច្ចមកជួយអន្តរាគមន៍លោករស្នេហ៍អាយព្រំយន្តបន្ទាប់ពីទទួលដំណឹងថាមានអគិភ័យឆាប់ឆេះផ្ទះប្រជាពលរដ្ឋភ្លាមៗក៏បានបញ្ជាឲ្យមន្ត្រីជំនាញពន្លត់ចុះទៅពន្លត់លោករស្នេហ៍អាយព្រំយន្តក៏បានបន្តថាក្នុងពេលប្រតិបត្តិការពន្លត់អគិភ័យនោះក៏បានបង្កឲ្យមន្ត្រីកិច្ចសន្យាម្នាក់របស់ការិយាល័យបង្ការពន្លត់និងសង្គ្រោះរងរបួសផងដែរអគិភ័យខាងលើបង្កការខូចខាតសម្ភារៈទាំងស្រុងដោយរថយន្តពន្លត់របស់ការិយាល័យបង្ការពន្លត់និងសង្គ្រោះនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញមកដល់ទីតាំងកើតហេតុចំនួន7គ្រឿងប្រើប្រាស់អស់ចំនួន2គ្រឿងនិងបំពង់ពន្លត់ចំនួន5បំពង់ទើបបាញ់ពន្លត់រលត់ជាស្ថាពរមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education